បាទជំរាបសួរទូរទស្សន៍ជនជាទីមេត្រីសូមស្វាគមន៍មកកាន់កម្មវិធីជួបជាមួយនឹងខ្មែរ បានជួយអ្វីខ្លះដល់សង្គមរបស់ផងជើងបាទហើយនៅក្នុងពេលវេលានេះខ្ញុំមានកូនខ្មែរយើងម្នាក់ដែលមានអាយុបានច្រើនប្រមាណទេក៏ប៉ុន្តែបានហ៊ានលះបង់ជីវិតរបស់ខ្លួនខ្ញុំថាលះបង់ជីវិតចុះព្រោះឯងយើងទៅដល់កន្លែងណាដែលមានគ្រោះថ្នាក់ច្រើនហើយទៅយកព័ត៌មានហើយបានថតព័ត៌មានជាច្រើនហើយមកធ្វើជាកុនដើម្បីឲ្យយើងមើលហើយឲ្យយើងដឹងថាតើកុនអាចសារនោះ មានអ្វីខ្លះជាសារៈសំខាន់ដល់ប្រជាជនខ្មែរយើងដែលបាននៅសល់ពីចំនួនប៉ុលពតហើយកូនខ្មែរយើងម្នាក់នឹងឈ្មោះម៉ៃគលស៊ីវហើយថ្ងៃនេះយើងសូមបង្ហាញអារម្មណ៍ទូតសហជនមកជួបជាមួយនឹងម៉ៃគលស៊ីវបន្តទៅបាទជម្រាបសួរម៉ៃគលសុខសប្បាយទេជម្រាបសួរបាទសុខសប្បាយបាទបាទសូមជួយណែនាំខ្លួនឲ្យទូតសហជនយើងស្គាល់ផងជម្រាបសួរខ្ញុំប្រហែលឥឡូវយុវសាយ 1975 hay đâu bà hai ngày pet mà pon bui rồi pet mũi mau San Francisco hay nâu nâu mực chỉ mũi mạ nhom bà hai nâu cái nâu San Francisco cái thà tenderloin hay tenderloin những bộ cò bên riêng mà đo thử bốn anh đang thò mà đá riêng mà đo thử bốn riêng sao ta cò ấy đầy từ tay từ ngọc nia mình chăng yeah hai đo pin hai mà châu riêng sala high school châu riêng sala ấy đâu sau cầm rịch đi tàu yeah ហើយធ្វើមកបានជាទៅរៀននៅក្នុងសាលាធ្វើកុនធ្វើអីនឹងដែរអត់ទេឬក៏ ធ្វើវីដេអូលេងណាហើយទៅខ្ញុំគាត់ខ្ញុំអត់ចូលចិត្តថាកាត់តយទេតែគាត់introduce កាត់ថា diary cam គាត់គាត់គាត់ដែរនាំកូនក្មេងទៅកន្លែងហ្នឹងដើម្បីឲ្យធ្វើដូចជាកុនអញ្ចឹងកាន់កាមេរ៉ាឲ្យថតឲ្យអីអញ្ចឹងឲ្យក្មេងហ្នឹងមានចំណូលចូលចិត្ត អញ្ចឹងអញ្ចឹងរឿងខ្លួនឯងអញ្ចឹងអញ្ចឹងរឿងខ្លួនឯង hay thoát mà chnam tàu sala riêng mà bà chẳng mấy chẳng mấy hay cái quạt đòn bonus ấy nấu mùi bọt kem khmer á hay cái mà luôn hoàn này nữa hay đòn bonus quạt thưa nắng mà chạm mà chnam quạt won an Emmy award nhưng mà vậy khmer quạt chia nhau award nè Emmy award nó khmer chứ ngạ miền đấy bị khmer cái miền là bị kẹt Emmy nó it's big hay đâu nhóm khơi nhưng mà okay nhưng mà đăng thà down bonus ở dụ khmer dụ lời cho nhóm hay quật nữa succeed hay nhóm kết thà chấm chú bộ down thưa nhân ban nhóm chọn thưa đại nhóm chọn thưa đại khơi cho ban được vót nhóm chọn ban đại mau bị muốn down bonus khmer nhóm dây chú vui kia hay down cái thà sbai yeah we he's interested yeah hai tau ngai na nung yum cho yum yai chmuoy spencer yum tha yum chang rian dai yum chang rian dai ban 4 chnam nung yum han chang yai chmuoy kwat dai ma vi yum khlaich ma vi da japun yum chang yai rueng tha hai yeung at sao che angle man ne pel nang man ne
Phil tâm ở đó. Nhôm ngạt, nhôm nhôm lâu nhôm dây chéo nữa. Bên tai nhôm mà buồn đập đập ram chén nào nhưng mà trong dây prap rương thà nhôm miên mặt đai, cái nhôm mặt đai nó sống rít mũi mặt đai hay pa nhôm hay nó sống mái. Hay quạt nữa, quạt đắng ấy. Buồn chén nào đại quạt score nhôm á, quạt rương rương này. Quạt đắng rương chứ, phụ chứ các bạn dây. Nhôm mặt hiên, nhôm mặt hiên hiên dây. Mà bị khai, mà bị chư chết. Ta chỉ pon đắng quạt đắng ấy. Đắng ấy. Hai tấu nhôm dây chỉ mũi quạt tấu cả thà lâu mà trong buổi trong mà chuối, ôi nuông ạt buộc mình khi này nấu thêm một lối nữa, khmai khmai ấy. Ai mà take class quạt, mà riêng quạt, mà riêng bị quạt. Hai tấu nhôm vô phụ nó máu, nhôm bờ riêng thà lâu tao ai khai, mà bị lâu mà bị quạt nấu VYDC phải bộ môi bờ chân nào mà chua chuối này. Bất tài phụ đại nhôm nó mòn ạt máu. Hiền vậy, đôi chỉ nhóm này, đại ca nhóm đâu bị tu nhá, khai đây, thoa mới đá, đang muốn được bố một camera chưa có hiền vậy, tao dư tao bàn thua, mẹ, style Spencer nó có thà ở đặt camera được một nhá, đôi chỉ một hai ở vậy, ba năm được tiền vậy, ấy là ba này, tụi mày ở tiền vậy rồi, cũng mày chụp, và tao miếng như này, khơi ra camera kia mà đâu, bên tay nhóm mà ngày nắng nhóm Việt Nam thà vô camera tình thà nhóm rap qua thà lâu nhóm vô tới nhóm phơi không ai ở quận này ở mới hay dùng vô tới dùng đông đông nhầm mấy cái dùng dây rương đa ông thà dùng miên ba dùng hai năm ôn dùng đầu sọc bài bên tay dùng mình đây ban tàu với nhỉ chất đọc chứ nào mày hay tàu quật đư quật mưa nắng từ óc niêm mưa mà ngay tiết quật thà trong tàu ạ quật xuống bà có thật tàu hay dùng mà nói cả đang pê đó nhưng mà hai bây hay dùng nó khó lại chạy bởi cả năng chọn chỗ đó khó lại ta nó quạt bởi riêng tăng phía đọc buôn mà bà tăng phía dụ đọc buôn mà bà nhưng score gọt là mấy score tăng phía dụ đọc buôn mà score dụ chân ám hay chẳng bà đọc bên riêng thơ con bà đọc bên riêng giấy nâng bà dụ mà pay hỏi bà dụ mà pay hỏi bạn quạt khơi con nâng bạn khơi phim nâng đọc khơi nhớ bạn có xua ra chẳng tạo sổ khmai ọt ok quạt nâng quạt quạt expertise quạt nâng quạt chẳng ai chui Southeast Asian á, mình Asian American á, mình Southeast Asian, hay khmai Southeast Asian, hay có quạt lư à, rương nâng phim, quạt trong phơi phim, quạt thả lâu bờ trong tàu, quạt chân ai lui ao tàu mơ ấy, quạt đáy trong phơi documentary art, hay ngà nâng nhôm pay jet ngoạp mà bị mình đáy nhôm mình đáy smart thả tàu sọc khmai bên tàu chụp ba nhôm hai nằm ôn nhôm ấy nè, nhôm mình đáy smart nó lâu quạt thả lâu trong tàu art, hay tới nhôm nhưng thà lỡ nhung xua mạng nhung sền nhung xua mạng nhung quả thà ọt đây ọt thôi đi đại ca ọt thôi mà ọt ơi mẹ na cái đó trộm trăng ao cua xa na cái đăng cái đấy nhung và ta nhung ngay nắng nhung tìm thà lỡ vì sầm khăn mà vì nhung mà đã ban chuốc ba nhung ổn nhung smart là quạt slap bộ cơ slap hỏi đi à tao nhung tao ta tao trăng thằng mưa quạt mạng nhung quả thà ọt đây nhung và trăng nè bên tai mà vì nhung mà trăng thôi pe dương chọn thuê con bà chọn thuê nướng hay tông mạng nhung thà alo ok tàu sốc sốc bà hai má bấy buồn ngày đấy sốc ba nhung tên mà bị sốc mày nhưng mình đai chuột mình đai đạp mình đai giấy chấm muối bà hai đập làm thế nào mày hay thưa mày quật đắng mau bị quật score quật đắng ở hỏi bên tai quật mày phạm nhung mau bị quật khai tại bà thà bộ nhóm đăng riêng cho nam bích vì nhưng mà kết riêng kết riêng sâu vô lại nhưng mà quật ở hiện phạm nhưng bên tai sốc sốc quật pa nhóm tê máu riêng là bờ trăng con nướng nhóm dây với pa nhóm ngồi chơi nhóm dây mai bán này lâu dây bán tích mà thà cả nướng nhóm mai nhóm bán như mà mát tí mát đâu vì riêng được mấy bích hay riêng được tia riêng còn sau dây mai phong đại mà nhóm mà bị bố mẹ nhung mà keng được không? Dạ. Hai mẹ nhung bà dây bà hai mặt. Hai pê một đường tàu sọc khmai đang miền bàn thuê con rư cả thuê ếp xem thiệt đấy chả mùi đường ta đang rư cả chả mùi đẹp nạ đấy. Mình đang bàn thuê đấy. Bàn thuê đấy. Tàu còn tàu as a subject. Còn nó không phim nữa nghe. Nhưng mà đai xe màn thà. Bạn là con đang lượng tìm mùi rư cả thuê ếp xem thiệt đấy. Bạn là con đang cái nhóm nâu đập buôn đập ram cho nắm còn ai thưa short video đọc được ti đập ram được ti ok short film bà thưa lên ball basketball thọt mạng nhóm nâu thưa mà hộp ấy đó nè thưa bên tai vì mình feature mình yeah mình mang chỉ thông mày yeah thông đâu thông mà đa tôi hai đọc bill tao đứng quạt sponsor tao ấy rồi quạt sponsor tao rồi mà the whole trip bà nương bập bạ mau bị quạt bên tai cá nương quạt mau bị chìm mua quạt miên chìm mua quạt thuê proposal chìm mua
cam គេ ថា ពួក proposal funding ឯណា គេ ស្គាល់ គាត់ គាត់ គង់ គាត់ គាត់ សួរ គេ ឲ្យ ចំណាយ លុយ ឲ្យ គាត់ មក ធ្វើ រឿង ឯកសារ ហ្នឹង អូ បើ អញ្ចឹង គាត់ គាត់ នឹង គាត់ មាន connection គាត់ មាន ទំនាក់ ទំនង ច្រើន របស់ ផាន គាត់ ឲ្យ គាត់ គាត់ ណា សួរ គេ ទៅ គាត់ អាច រក លុយ បាន ដើម្បីឲ្យយើងនឹងទៅធ្វើកុននៅស្រុកខ្មែរហើយកុននឹងឥឡូវនឹងប្រចាំងស្អែកនេះឯងប្រចាំងស្អែកនេះឯងពេលល្ងាចម៉ោង7កន្លះហើយប្រចាំងឲ្យមើលអត់មានលុយទៀតអត់យកលុយទៀតនៅរឿងនឹងថា refugee ហ្នឹងអាហ្នឹងរឿងដែលថាខ្ញុំគាត់ជា director អឺហ៎អានឹងរឿងហ្នឹង refugee ប្រហែល10ឆ្នាំមុនហើយអូប៉ុន្តែអានឹងរឿងរឿងផ្សេងទេបាទរឿងផ្សេងអានឹងរឿងខ្ញុំដែលខ្ញុំទៅមើលប៉ាខ្ញុំអញ្ចឹងចុះអារឿងដែលយើងប្រងប្រចាំងយប់នេះបាទអានេះរឿងផ្សេងទៀតគាត់អានឹងខ្ញុំ director អូ no ប៉ុន្តែមានតាក់ទងមួយគាត់ដែរអត់ទេគាត់ជាអ្នក executive producer អូអូខេគាត់ជួយនាំរលុយអូខេបាទអញ្ចឹងបាទន័យថាកាលពីពេលរៀននៅ college ហ្នឹងគាត់អ្នកជួយបាទគាត់ជួយហើយយើងធ្លាប់ធ្វើកុនមួយហើយរឿងរបស់ផាន់ជើងធ្វើ editor អូអូខេហើយដល់ពេលហើយមកបានក្រោយមកបានយើងទៅធ្វើកុនរឿង Daze of Justice ដែលប្រចាំងស្អែកនេះបាទយាប៉ុន្តែឥឡូវនេះយើងពេលយើងត្រឡប់មកវិញយើងនឹង roll a clip ដើម្បី clip ហ្នឹងបានន័យថាមកវគ្គមកបន្តិចដើម្បីឲ្យទូទស្សនិកជនបានឃើញហើយស្អែកនឹងប្រចាំងនៅរោងនៅ Cal State University Long Beach ហើយអត់មានយកលុយទេពេលយើងត្រឡប់មកវិញយើងនឹងប្រចាំងឲ្យឃើញបាទពីកម្មវិធីសូមសម្រាប់មួយផ្លែតសិនតើលោកអ្នកត្រូវការ KhmerTV ឬតើក្រសួងបន្តប្រវេសរបស់លោកអ្នកត្រូវបានគេច្រានចោលឬអ្នកកំពុងមានបញ្ហាក្នុងការធានាគ្រួសារប្តីប្រពន្ធឬគូដណ្ដឹងការិយាល័យ KhmerTV វេត្រាតានអាចជួយលោកអ្នកបានយើងខ្ញុំមានបទពិសោធន៍បម្រើសហគមន៍ខ្មែរជាង16ឆ្នាំមកហើយដោយភាពស្មោះត្រង់និងម៉ត់ចត់យើងខ្ញុំមានចំណេញក្នុងការដោះស្រាយករណីពិបាកជាមួយស្ថានទូតអាមេរិកនៅកម្ពុជាយើងទទួលបានភាពជោគជ័យជាច្រើនហើយបើលោកអ្នកមានបញ្ហាខ្សែធនលះលែងគ្នាឬគ្រោះថ្នាក់ដួលរបួសដែលត្រូវការ KhmerTV ដោះស្រាយទំនាក់ទំនងយើងឥឡូវនេះដើម្បីទទួលបានការប្រឹក្សាដោយឥតគិតថ្លៃទូរស័ព្ទឥឡូវនេះ562 218 2400ជំរាបសួរខ្ញុំបាទឈ្មោះជីមីជាអ្នកគ្រប់គ្រងក្រុមហ៊ុន Seal Real Estate ព្រមទាំង Pacific Seal Mortgage ខ្ញុំបាទមានការដកពិសោធន៍ជាង10ឆ្នាំក្នុងការជួយអស់លោកដើម្បីទិញគេហដ្ឋានលក់គេហដ្ឋានព្រមទាំងចៃប្រាក់ដើម្បីទិញផ្ទះរបស់អស់លោកនាយកដ្ឋានប្រាក់កម្ចីផ្ដល់នៅកម្មវិធីខ្ចីលុយដូចជា Conventional Loan FHA VA State Income និង Down Payment Assistance សម្រាប់សហគមន៍ខ្មែរបើសិនណាជាអស់លោកត្រូវការលោកផ្ទះយើងខ្ញុំមានតម្លៃពិសេសជូនសូមអស់លោកមេត្តាទូរស័ព្ទមកយើងខ្ញុំ714-622-4735សូមអរគុណបាទសូមស្វាគមន៍ត្រឡប់មកវិញបាទអំបញ្ញមិញខ្ញុំថានឹងយើងនឹងមើលคลิปហើយឬក៏វគ្គខ្លីមួយនៅក្នុងរឿង Day of Justice បាទ Let's roll the clip ល្អមអ្នកប្រាំអ្នកនឹងយល់ថាយើងទៀមទាយុទ្ធធរឬកតុខ្មែរក្រហមមែនទេចាហើយល្អមដែលថាបានចូលរួមនឹងល្អមអ៊ំយល់មិនដែរសូមគ្រូអឺចុះការសំឡងចិត្តរបស់គាត់គឺការសារភាពហោះដោយគាត់បើតាមបរិយាកាសសង្គមនាសម័យហ្នឹងចាំចូលតាគាត់អត់មានកំហុសអីទេបងសូមអញ្ជើញមកចូលរួមទស្សនាកុនឯកសារអំពីការកាត់ទោសក្រុមខ្មែរក្រហមដែលបានផលិតឡើងដោយកូនខ្មែរមួយរូបឈ្មោះ Michael Seal និងចាក់បញ្ចាំងជូនមើលដោយឥតគិតថ្លៃនៅថ្ងៃប្រហ័សទី2ខែកុម្ភៈខាងមុខនេះនៅរោងកុនមហាវិទ្យាល័យទីក្រុង Long Beach ចាប់ពីម៉ោង7កន្លះរហូតដល់ម៉ោង8កន្លះល្ងាចអូខ្ញុំមើលទៅគួរឲ្យអស្ចារ្យមែនហើយពេលដែលគាត់នឹងជា executive producer នៅរឿងកុនឯកសារហ្នឹងហើយគាត់មកតាក់ទងយើងឬក៏យើងទៅតាក់ទងគាត់ដើម្បីធ្វើកុនឯកសារហ្នឹងការនឹងដែលធ្វើនឹងមើលរឿងវាសំខាន់ខ្ញុំទៅតាក់ទងគាត់ឲ្យគាត់ជួយបាទធ្វើជា executive producer អឺហឺប៉ុន្តែរឿងតែខ្ញុំថតកាត់តធ្វើរឿងដាក់ចូលជាមួយគ្នានឹងខ្ញុំបាទអញ្ចឹងកំណត់ផ្ដើមមកពីយើងដែលចង់ធ្វើកុនហ្នឹងដែលកង់ធ្វើកុនឯកសារហ្នឹងកំណត់របស់ផនយើងបាទអានឹងរឿងថាមកវាសំខាន់មកវិញខ្ញុំតែរឿងនឹងរឿងខ្ញុំបាទយេរឿងរបស់ផនយើងគិតថារឿងនឹងសំខាន់យើងចង់ធ្វើកុនឯកសារហ្នឹងຕົក
ដល់ចឹងទៅទៅរកគាត់ហើយឲ្យគាត់ជួយជា producer បាទន័យថាគាត់ជំនួយជាថវិកាដើម្បីយើងធ្វើក្នុងរឿងហ្នឹងហើយដល់ពេលទៅស្រុកខ្មែរហ្នឹងគឺគ្នាប្រមាណអ្នកដែលធ្វើហ្នឹងដូចថាតែម្នាក់ឯងរឿងអ្នកថតហើយអ្នកកាត់តហើយអ្នកស្អីខ្លះឥឡូវធ្វើអីខ្លះកាមកពីរឿងឯកសារយូណាស់ទៅគេស្មានស្រួលតែវាមិនស្រួលទេមកពីធ្វើអ្វីក្តៅគឺអត់ដែលស្រួលខ្ញុំជឿជាក់ចឹងហ្មងបើមាត់ញ៉ៃបានស្រួលមាត់ញ៉ៃហើយនឹងមាត់ថាហើយនឹងមាត់ជេរគេអានឹងស្រួលតែដល់ពេលធ្វើតែម្ដងគឺថាពិបាកមកបន្តែមកពីទី1ពួកដែលថាចំណាយលុយនឹងគេស្គាល់ខ្មែរត្រូវហើយរឿងខ្មែរវាអត់សូវសំខាន់មកពី Asian American វាធំណាយ៉ាហើយទៅកាលហ្នឹងកាលខ្ញុំ start ហ្នឹងខ្ញុំតាក់ទងលក្ខណៈ Professor Nu នៅ Cal State Long Beach ហ្នឹងខ្ញុំម្នាក់តាមតគាត់ទេខ្ញុំមក Long Beach ម្នាក់ឯងហើយគាត់និយាយជាមួយពួកអ៊ំអ៊ំថាគាត់គាត់ធ្លាប់ជាប់ក្នុងអពតហ្នឹងហើយហើយគាត់សម្ញី petition trial ណាខ្ញុំតាមគាត់ទាំងអស់ប៉ុន្តែខ្ញុំអ្នកថតទេប៉ុន្តែអាកាលហ្នឹងពួកខ្ញុំអត់ដឹងថារឿងវាយ៉ាងម៉េចយ៉ាងម៉េចមកពីខ្ញុំអត់ស្គាល់បងលក្ខណាទេហើយខ្ញុំដើរតាមគាត់ប្រហែល 3-4 ខែនៅ Long Beach នៅ San Jose អញ្ចឹងណាហើយទៅសុកសុកគាត់ថាគាត់ចង់ទៅស្រុកខ្មែរម្ដងទៀតតាមហើយគាត់ទៅនឹងគាត់មិនទៅតែកន្លែងកាត់តកាត់ទោះពួកខ្មែរក្រហមពួកខ្មែរក្រហមឯងប៉ុន្តែគាត់ចង់ទៅកន្លែងពួកខ្មែរក្រហមនៅឥឡូវអូចង់ពួកកថាក្រហមទៅស្រុកខ្មែរនឹងតែម្ដងហើយនៅកន្លែងហ្នឹងគេថាសំឡូនប៉ៃលិនណាអូហើយខ្ញុំមិនដាលឺឯងខ្ញុំក៏ដាលឺដែរនេះមិនដាលឺតែប៉ៃលិនសំឡូនឯងប៉ុន្តែគាត់ហ្នឹងគាត់ថាគាត់ធ្វើជិត10ឆ្នាំហើយហើយគាត់ដឹងកន្លែងពួកខ្មែរក្រហមនៅកន្លែងណាអូបើអញ្ចឹងដុកទ័រលក្ខណានោះហ្នឹងគាត់ធ្លាប់ដឹងហើយគាត់ទៅកាត់ទោសខ្មែរក្រហមទី1ដូចតែដូចណាប៉ុន្តែគាត់ធ្លាប់ដឹងថាកន្លែងសំឡូតកន្លែងខ្មែរក្រហមនៅគាត់នៅកាត់ទោសបែរគាត់ដឹងទាំងអស់អូដល់អញ្ចឹងទៅបានម៉ៃគូលមកគឺដៃគូតែម្ដងមានកាមេរ៉ាមានអីទៅតាមជាមួយតែម្ដងប៉ុន្តែខ្ញុំតែឯងនេះគាត់មានគ្នាគាត់ធ្វើចាស់ចាស់បាទហើយជាងម្នាក់ឯងខ្ញុំម្នាក់ឯងកាមេរ៉ាសុតបាទមកពីកាលហ្នឹងគាត់ជាគាត់អត់ចង់ជឿសាសផ្សេងគាត់ថាបើខ្មែរមកពីខ្ញុំខ្មែរគាត់ជឿគាត់ trust យ៉ាហើយទៅគាត់ថាអូខេប៉ុន្តែបើខ្ញុំចង់សួរយកណាគេមកគាត់អត់ចង់ឲ្យមកឯងមកពីគាត់និយាយជាមួយពួកខ្មែរក្រហមឯហ្នឹងយ៉ាហើយទៅខ្ញុំថាអូខេខ្ញុំមានព្រួយអីខ្ញុំចេះគាត់ខ្ញុំចេះ use the camera so ខ្ញុំទៅជាមួយគាត់ទៅប៉ុន្តែខ្ញុំអត់ស្មានដល់កន្លែងទៅហ្នឹងវាពិបាកមនុស្សឆ្លើយទៅក៏ប៉ុន្តែអត់ដឹងថាតើសំណុកអីពិបាកគ្រោះថ្នាក់អត់ទេមែនទេក្លែងបើកឡានបានតដើរយើអត់ដឹងថាតើមានគ្រោះថ្នាក់អត់អត់ដឹងថាតើមានសន្តិសុខអត់ហើយអត់ដឹងថាតើទៅនឹងស្រួលអត់ស្មានតែស្រួលលើទៅដងសុកចិត្តខ្ញុំសុកចិត្តទៅដាក់ខ្លួនទៅតែម្ដងខ្ញុំស្មានតែខ្ញុំថាមិនភ្លើណាព្រោះថាខ្ញុំគិតទៅថាជុំមកកន្លែងនេះទៅអីមកពីយើងខ្ញុំឮរឿងពួកខ្មែរក្រហមសាហាវបាញ់គេស្លាប់គេស្លាប់គេទៅសុកសុកខ្ញុំឃើញពួកខ្មែរក្រហមកាន់កំភ្លើងគេហ្នឹងជាមួយគាត់ខ្ញុំថាខ្ញុំមកកន្លែងនេះទៅអីរាប់អីខ្ញុំស្មានតែមិនបានខ្ញុំមក you know ព្រោះតែខ្ញុំគិតទៅខ្ញុំគិតថាវាសំខាន់វាសំខាន់មកពីរឿងដែលគាត់និយាយជាមួយពួកខ្មែរក្រហមគាត់និយាយជាមួយពួកអ៊ំអ៊ំដែលថាគាត់នៅសុកអមរិតឈឺចិត្តចង់រោយុទ្ធធរអញ្ចឹងខ្ញុំអត់ដឹងថាគាត់ចង់ធ្វើយ៉ាងម៉េចប៉ុន្តែខ្ញុំដឹងថាវាសំខាន់ហើយរឿងសំខាន់ហ្នឹងមែនគាត់តែ story teller ឯងប៉ុន្តែខ្ញុំថាគាត់ធ្វើសច្ចចិត្តគាត់ប៉ុន្តែខ្ញុំនៅ film maker ហ្នឹងខ្ញុំគាត់ថារៀបចំរឿងមួយសំខាន់យ៉ាងម៉េចទៅបាទយើងអ្នកធ្វើកុនហ្នឹងយើងត្រូវរៀបចំអ្វីដែលគាត់និយាយឬអ្វីដែលគាត់ធ្វើនឹងដើម្បីបកស្រាយទៅជារូបភាពឲ្យគេមើលទៅឃើញឲ្យគេមើលទៅតាក់ចិត្តហើយឲ្យគេមើលទៅដឹងហើយចាំតទៅអនាគតទៀតបាទព្រោះឯងកាលណាបើយើងអ្នកធ្វើកុនហើយអ្នកនឹងនិយាយខុសគ្នាអ្នកនិយាយគ្រាន់តែនិយាយទេប៉ុន្តែពេលយើងអ្នកធ្វើនេះដើម្បីឲ្យអ្នកទូទៅមើលឃើញហើយស្រីងាយយល់យាប៉ុន្តែដល់ពេលទៅដល់ស្រុកខ្មែរនឹងខ្ញុំឃើញថាជិះឡានជិះម៉ូតូអីលំបាកវេទនាមែនតើណាអញ្ចឹងនៅក្នុងកុនហ្នឹងយូណាស់ទៅឡានគាត់ជួលមកពីគ្រួសារគាត់ហើយឡានប្រហែល 3-4 មកពីកន្លែងមានពុកអីហ្នឹងផុកបាក់ឡានហើយទៅយកឡានមួយទៀតជួលឡានមួយទៀតអាឡានហ្នឹងវាមិនថ្លៃទេប៉ុន្តែ
ជាប់ផងមកពីគ្រួសារគាត់ជាល្អមកឲ្យឲ្យខ្ចីពួកនេះទៅពួកខ្ញុំបានទៅទេតែជិះម៉ូតូឯងជិះម៉ូតូប្រហែល1ម៉ោង2ម៉ោងមកពីឡានទៅចូលវាឡានទៅចូលអត់ដល់បាទបាទនៅក្នុងស្រុកសំឡូតហ្នឹងអំសំឡូតហ្នឹងវាភ្នំអូទៅលើអញ្ចឹងអូនៅលើភ្នំបាទពួកខ្ញុំញ៉ាំដើរប្រហែល30នាទីប៉ុន្តែដាក់ចូលទាំងអស់នៅក្នុង Daze of Justice ប៉ុន្តែគាត់ណាដើរហើយនឹងជិះម៉ូតូហ្នឹងពិបាកចុះងាប់ហើយអូពេលយើងចេញពីម្ពិញទៅហ្នឹងប្រហែលវាបានម៉ោងបានទៅដល់សំឡូតហ្នឹង8ម៉ោង8ម៉ោងបើអញ្ចឹងទៅដល់ហ្នឹងយប់បាត់ហើយបាទញ៉ាំទៅមានអីគេថាមូស្គីតូអូមកឲ្យមូសបាក់មូសបើតាម៉ោង6យប់ពួកខ្ញុំមកទៅនៅក្នុងនៅហូតែលបើតាបលឹមឡើងបាក់ទៅអូបើអញ្ចឹងយើងចេញពីម្ពិញទៅយើងទៅសម្រាកនៅកន្លែងណាសិនពួកខ្ញុំទៅបាត់ដំបងប្រហែលទៅពេញទៅបាត់បងប្រហែល3ម៉ោងហើយទៅបាត់បងទៅសំឡូតប្រហែល3ម៉ោងអូបើអញ្ចឹងយើងទៅសម្រាប់បាត់ដបងសិនហើយចេញពីបាត់ដបងមកទៅសំឡូតបាទទៅសំឡូតមកពេលអត់ហ៊ានទៅយប់អូអត់ហ៊ានទៅយប់ទេទៅតែថ្ងៃហើយដល់ពេលទៅជួបពួកខ្មែរក្រហមនៅហ្នឹងឃើញពួកខ្មែរក្រហមអញ្ចឹងមានអារម្មណ៍ថាភ័យឬក៏បៀបយ៉ាងម៉េចដែរពេលទៅហ្នឹងញោមបាទបាត់ភ័យទេបើទៅព្រោះអត់ដឹងផងមកកាជួបខ្ញុំមិនដឹងថាយូណាមកពីខ្មែរខ្ញុំមិនដឹងថាណាយើងអត់ដឹងថាដល់ទេអត្រូវហើយយើងអត់ដឹងថាកន្លែងហ្នឹង danger ផងឡោះហើយយើងអត់ភ័យខ្ញុំអត់ប៉ុន្តែភ័យតែថាដល់យើងចិត្តសំឡូតដល់ចិត្តសំឡូតយើងនឹងតែដឹងពួកខ្មែរក្រហមហើយប៉ុន្តែប៉ៃលីនហើយនឹងបាត់ដំបងមិនទាន់គ្មានខ្មែរក្រហមទេយ៉ាប៉ុន្តែបើចូលសំឡូតភ្លាមខ្ញុំភ័យថាចុងខ្ញុំលឺរឿងថាគេសម្រាប់មកលៀនពីលៀនខ្មែរយើងលៀនជាងបាទប៉ុន្តែយីណាស់ទៅខ្ញុំគិតថាវាឈឺចិត្តតែខ្ញុំមានខ្មែរយាហើយឥឡូវមិនសុខខ្មែរវាពិបាកហើយឥឡូវក៏គាត់នឹងពួកខ្ញុំទៅចង់ដើររោយុទ្ធធរយុទ្ធធរមានខ្ញុំអត់ដឹងខ្ញុំឲ្យកានឹងខ្ញុំគិតថាមកពីបងឡាកាណាគាត់មិនបានទៅគ្រូសាគាត់ចេញពីសម័យកុម្មុយនីសហើយគាត់បានជាប់កុម្មុយនីសហើយអូគាត់អត់ជាប់អពតទេគាត់យល់អូអូខេអញ្ចឹងបានជាងគាត់ចង់ដឹងអូគាត់អត់ប៉ុន្តែខ្ញុំវាផ្សេងខ្ញុំកើតនៅកើតនៅអពតហើយកើតមុនអពតហើយខ្ញុំគិតផ្សេងគាត់គិតផ្សេងយ៉ាហើយតែខ្ញុំដឹងថាខ្ញុំខេមtitle Daze of Justice Daze Daze មកពីវាអត់យល់ហ៎អឺហ៎បាទអញ្ចឹងបានប៉ុន្តែខ្ញុំមកអាកាលហ្នឹងខ្ញុំអត់សូវខ្លាចទេប៉ុន្តែខ្ញុំវាឈឺមួឈឺចិត្តដែលថាខ្ញុំកើតនៅស្រុកនេះនៅស្រុកគេវាមិនស្រួលឥឡូវមកស្រុកវិញខ្ញុំអត់ដឹងថាខ្ញុំជាកូនខ្មែរកូនអាមេរិកខ្ញុំប៉ុន្តែខ្ញុំអត់យល់ you know ពិបាកពិបាកអញ្ចឹងមកពិបាកគិតខ្លួនឯងនេះមានពិបាកខ្លាចខ្មែរក្រហមហ្នឹងកាលហ្នឹងបាទអូអញ្ចឹងហើយដល់ពេលជួបឃើញខ្មែរខំមានគេមានអ្នកណាដែលនំហ្នឹងមានប្រាប់ថាអ្នកណាជាអ្នកណាដែរនៅម្ដងរបស់ហ្នឹងដូចថាអ្នកនេះធ្លាប់ធ្វើអីពីមុនមកអ្នកនេះធ្លាប់ធ្វើអីពីមុនមកបាទកាមានអ្នកនំចូលមិនចឹងបងលក្ខណៈគាត់ស្គាល់ឈ្មោះភីភីហើយក៏ភីគាត់ជាខ្មែរខំដែរអូបន្តែគាត់ជាកូនខ្មែរថាកូនទូទូតែថាគេចង់ឲ្យធ្វើខ្មែរខំមកអូសម្រាប់ម្នាក់ពីរម្នាក់ប៉ុន្តែគាត់មានខ្មែរក្រហមត្រូវហើយគាត់ក្មេងជំនាន់ក្រោយបាទប៉ុន្តែកើតនៅក្នុងខ្មែរក្រហមនឹងដែរបាទតែឲ្យគាត់ស្គាល់ទាំងអស់មនុស្សដែលថានៅសំឡូតនៅក្នុងសំឡូតនឹងគាត់ស្គាល់ស្គាល់ហ្មងអូហើយទៅលក្ខណៈហើយភៀនឹងអាយុប្រហែលប៉ុន្មានអាយុភៀប្រហែលកាលខ្ញុំជួបនឹងប្រហែល43ប៉ុន្តែឥឡូវប្រហែល49ហើយឥឡូវអូអូខេហើយគាត់នាំទៅថាអឹមចែមអឹមចែមជាលើកទី1ហើយគាត់អឹមចែមគាត់ថានៅប៉ៃលិនចិត្តប៉ៃលិនហ្នឹងគាត់សឡាប់70,000ឈ្មោះអឹមចែមអឹមចែមអូនៅដឹងដែរគាត់នៅកន្លែងហ្នឹងហើយនៅរស់សប្ដាហ៍ហ្នឹងដែរបាទនៅរស់អឹមចែមហើយគាត់ជាបូកាត់តអូកាត់ទោសខ្មែរក្រហមទី3គាត់ជាអ្នក on case on trial អូអូខេជួបគាត់លើកទី1ហើយគាត់ជាឥឡូវ40 40អូ70បីឥឡូវនឹងបាទហើយឥឡូវនេះគេចាប់គាត់ដែរគាត់ជាប់ចាប់បងមានកាត់ទោសទី3ទី3ទី4គាត់ជានៅលើគាត់ជាទី3អូបាទអញ្ចឹងគេមានកាត់ទោសទី3ទី4បាទឥឡូវនេះទី1ទី2ចប់ហើយបាទតើមានទី3ទី4គាត់នឹងនៅលើអញ្ចឹងពេលហ្នឹងហើយគាត់បើភីហ្នឹងគាត់ញាត់នាំទៅជួបទាំងអស់ទី3ទី4អូអញ្ចឹងខ្លាំងមែនតើបាទពីកម្មវិធីសំសម្រាប់មួយផ្លែសិនបាទហាងមេភ្នំពេញយើងខ្ញុំ
មានលក់គ្រឿងអលង្ការគ្រប់ម៉ូដថ្មីថ្មីទាន់សម័យដូចជាខ្សែកងខ្សែដៃក្រវិលចិញ្ចៀននិងបន្តោងជាពិសេសខ្សែកមាសមកពីអ៊ីតាលីនិងសិង្ហបុរីហាងមាសភ្នំពេញយើងខ្ញុំមានទទួលទិញចូលមាស 14K 18K 24K មានទទួលធ្វើនិងជួសជុលនៅគ្រឿងអលង្ការគ្រប់មុខបានរហ័សទាន់ចិត្តហាងមាសភ្នំពេញយើងខ្ញុំបានបើកបម្រើអស់លោកជាច្រើនឆ្នាំមកហើយធានាគុណភាពល្អនិងស្វាគមន៍អស់លោកជាប់ជានិច្ចហាងមាសយើងខ្ញុំស្ថិតនៅលើផ្លូវ9200 Boza Avenue បន្ទប់លេខ212នៅ Westminster California ទូរស័ព្ទលេខ714-891-0500 ហាងមាសយើងខ្ញុំនៅក្នុង Agent Garden Mall ជាន់ទី2ហាងមាសយើងខ្ញុំសម្រាប់នៅថ្ងៃពុធហាងមាសភ្នំពេញយើងខ្ញុំសូមថ្លែងអំណរគុណអស់លោកទុកជាមុនសូមអរគុណជំរាបសួរនាងខ្ញុំឈ្មោះដុកទ័រ Christina Lee នាងខ្ញុំជាវេជ្ជបណ្ឌិតខ្មែរមួយរូបដែលមានការដកពិសោធន៍ក្នុងការព្យាបាលជំងឺទូទៅប្រចាំគ្រួសារអស់រយៈពេលជាង20ឆ្នាំមកហើយចា៎ឥឡូវនេះខ្ញុំបានមកបើក clinic នៅទីក្រុង Long Beach ការស្ទាត់ជំនាញរបស់ខ្ញុំគឺព្យាបាលជំងឺគ្រប់វ័យពីកូនងាដល់មនុស្សចាស់ទាំងប្រុសទាំងស្រីកន្លែងយើងខ្ញុំស្អាតមានប្រដាប់ប្រដាទំនើបព្រមទាំងមានកន្លែងក្មេងលេងផងយើងខ្ញុំទទួលយក insurance គ្រប់មុខដូចជា medical medicare និង HMOs នាងខ្ញុំសូមស្វាគមន៍និងរងចាំទទួលលោកនិងលោកស្រីនិងបងប្អូនទាំងអស់គ្នាគ្រប់ពេលវេលាពីថ្ងៃច័ន្ទរហូតដល់ថ្ងៃសុក្រពីម៉ោង9ដល់ម៉ោង5សូមតាក់ទងនឹងលេខទូរស័ព្ទ562-591-6890ហើយអាសយដ្ឋានរបស់យើងខ្ញុំគឺ817 Atlantic Avenue នៅទីក្រុង Long Beach យើងខ្ញុំសូមអរគុណហើយសូមជម្រាបលាបាទសូមស្វាគមន៍ត្រឡប់មកវិញបាទបាទអញ្ចឹងនៅក្នុងកន្លែងភូមិរបស់ខ្មែរខមនៅសំឡូតហ្នឹងធំដល់អត់ទេមានគ្នាច្រើនដល់អត់ទេនៅម្ដុំហ្នឹងកាលតែពួកខ្ញុំទៅហ្នឹងអត់សូវធំទេគាត់ថាបើកជិះម៉ូតូហើយនឹងឡានទៅប្រហែល5នាទី10នាទីដល់កន្លែងអឹមចាមបើទេអឹមចាមទៅឈ្មោះគាត់ស៊ូមេតមេស្មុតអីហ្នឹងទាំងអស់គ្នាទី3ទី4អូហើយអត់សូវធំទេប៉ុន្តែគាត់ថាប្របាក់រោអូប្របាក់រោបាទមកពីភៀហ្នឹងគាត់ស្គាល់ប៉ុន្តែអត់ដឹងនៅណាគាត់នឹងឲ្យចំណាយលុយឲ្យទៅជួបអីគាត់ទៅនិយាយជាមួយតាក់តងពួកណៃនៅចិត្តគ្នាណាអូហើយជួបហ្នឹងពួកតែខ្មែរក្រហមអត់ដឹងថាពួកយើងមកឯងអូគាត់ថាដឹងថាក៏ពួកនេះមកធ្វើនេះសុំអូអញ្ចឹងបាទខ្ញុំអត់ដឹងពួកខ្ញុំអត់ដឹងថាលាក់ណាគាត់គាត់តាមគាត់ជឿភៀហើយខ្ញុំនឹងគាត់ជឿលាក់ណាទេជឿបន្តបន្តគ្នាពួកខ្ញុំអត់ដឹងថាដឹងគេនាំយកធ្វើអីអត់ដឹងទេបាទខ្ញុំខ្លាចថាភៀយកទៅវាយចោលហ្នឹងហើយនាំចូលទៅដល់ក្នុងភូមិហ្នឹងទៅភូមិមានតាមខ្ញុំមើលនៅក្នុងកុនហ្នឹងឃើញមានផ្ទះឯគេធម្មតាអញ្ចឹងឯងគេនៅរស់នៅធម្មតាអញ្ចឹងចាស់ទៅគេធ្វើការរស់ស៊ីអីសប្បាយហ្នឹងរស់នៅរបៀបយ៉ាងម៉េចដូចជាស្រែធ្វើស្រែធ្វើអីទៅអឹមចាមគាត់ជាឥឡូវគាត់ណាគាត់នាំឲ្យទៅមើលកន្លែងគាត់គាត់ណាស្រែមានប៉ុន្តែអត់មានអត់សូវពិបាកអីនៅពេញមានពួកក្រក្រច្រើនប៉ុន្តែសុកសុកនៅសំឡូតហ្នឹងគេធ្វើជានៅស្រួលបួលអត់សូវពិបាកដូចជាថាគេស្មានទេអូអត់ពិបាកអីបើអញ្ចឹងពួកខ្មែរក្រហមហ្នឹងរស់នៅស្រួលប៉ុន្តែពួកខ្មែរក្រហមតែធំធំតែកាលហ្នឹងឥឡូវហ្នឹងពួកហ្នឹងតែខេតសំឡូតហ្នឹងពិតខ្លាចគាត់ពួកគាត់ទាំងអស់មកពីគេដឹងរឿងប្រវត្តិពួកគាត់ហ្នឹងខ្លាចក៏មកពីមេខ្មែរក្រហមពីកាលជួនមុនហ្នឹងបើអញ្ចឹងសប្ដាហ៍ហ្នឹងនៅភូមិសំឡូតហ្នឹងសិតតែភូមិខ្មែរក្រហមមកនិយាយចំទៅបាទហើយភូមិសំឡូតហ្នឹងប្រហែលជា3ម៉ោងពីបាត់ដំបងបាទហើយនៅភូមិសំឡូតហ្នឹងមានគ្នាប្រហែលប៉ុន្មានអ្នកអូពួកខ្ញុំឥឡូវអត់ដឹងទេប៉ុន្តែវាអត់សូវធំទេអូអត់សូវធំទេហើយគេស្គាល់គ្នាទាំងអស់ហើយពួកនៅខាងខាងតបទៅខាងយើងនេះក៏អត់មានទៅខ្វល់ខ្វាយរឿងគេក៏អត់មកខ្វល់ខ្វាយរឿងយើងគេនៅតែគេយើងនៅតែយើងទៅបាទប៉ុន្តែឥឡូវវាដូចជាថាស្រួលបួលបាទថាសំឡូតនឹងឥឡូវមានខ្មែរក្រហមច្រើនប៉ុន្តែគេនិយាយថាគេអត់ level រឿងពីមុនថាត់មុននេះឥឡូវគេចង់នៅធម្មតាអូគេថាគេចង់រស់នៅធម្មតាគេអត់ចង់ពីគិតពីរឿងមុនតទៅទៀតអត់ចិត្តចង់ចិត្តចោះក្មេងជំនាន់ក្រោយចោះកូនចោះអីជំនាន់ក្រោយគិតយ៉ាងម៉េចដែរមានតែជួបកូនដែរបាទរឿង Daze of Justice មកពីវាសំខាន់មកពី
សុកៗភីនាំទៅជួបអ្នកណាគេថាដូចញ៉ាំអឺដូចកូនដូចកូនដូចយ៉ាទៅដូចនោះគឺប្រធានគុកទួលស្លែងណាយ៉ាអើក៏ប្រធានគុកទួលស្លែងក៏ឲ្យនាំទៅជួបកូនដូចអូអូខេជួបកូនដូចហ្នឹងអត់ស្អីកូនដូចហ្នឹងឈ្មោះផេងហ៎ឈ្មោះឲ្យឈ្មោះផេងបាទផេងប៉ុន្តែដូចជាដូចមើលជួបទៅដូចជាអត់ស្គាល់ដូចជាអត់ដឹងអត់ដឹងរឿងថាគេអឺដឹងតែប៉ាប៉ាគាត់និយាយធ្វើយ៉ាងម៉េចយ៉ាងម៉េចប៉ុន្តែអត់ដឹងរឿងថាពួកសម័យកុម្មុយនីសយ៉ាងម៉េចយេពួកវាកើតផេហ្នឹងអាយុប្រហែលប៉ុន្មានដែរ3កាលពួកខ្ញុំជួប32ឥឡូវប្រហែល35ហើយ32 35កើតជំនាន់ប៉ុលពតហើយបាទ88វាថា83អូកើត88អាហ្នឹងប៉ាតាំងប៉ុលពតបែកហើយបាទបែកហើយបានចាក់កើតតែអញ្ចឹងបានវាអត់ដឹងរឿងអីសោះបាទអសូលអសូលមកពីវាថាកាលនោះសំឡូតប្រហែល7ម៉ាន15ឆ្នាំហើយអូកើតហើយរស់នៅសំឡូតនឹង15ឆ្នាំមកពីកាលពួកយួនវៃគេថាទៅសំឡូតជាខ្មែរក្រមនៅណាហឺឥឡូវអត់សូវមានណាហ៊ានទៅប៉ុន្តែកាលពួកយួនវៃទៅពួកកន្លែងសំឡូតនឹងពួកខ្មែរក្រមយោជួយធ្វើផ្ទះហើយណាឥឡូវយើងបានសំឡូតវាគ្មានខ្មែរក្រមច្រើនអូពួកប៉ុន្តែឥឡូវអត់សូវដឹងតើមានខ្មែរក្រហមច្រើនអត់មានដឹងមកពីមានខ្មែរទៅធ្វើការជាងទៅតាក់ទងគ្នាអីទាំងអស់ហើយឥឡូវនេះវាខែតាក់ទងគ្នាចូលអស់ទៅប្រហែលមិនដឹងថាមួយណាខ្មែរក្រហមមួយណាខ្មែរមិនក្រហមទេបាទហើយចុះពេលជួបកូនដូចហ្នឹងដែលខ្ញុំឃើញនៅក្នុង TV ហ្នឹងជួបផេងហ្នឹងមិនបាច់ដែរពេលជួបមានសួរអីពីរឿងអីអីអត់ទេកាលហ្នឹងមកពីខ្ញុំអត់អារឿងនេះឬឯកសារនេះមានរឿងខ្ញុំហ្នឹងខ្ញុំគ្រាន់តែជា cameraman ខ្ញុំគ្រាន់តែចង់ថតប៉ុន្តែជួបលើកទី1លក្ខណៈនិយាយជាមួយសួរថា you know មិនអាយុទៅធួដឹងថាពួកប៉ាយើងធ្វើយ៉ាងម៉េចយ៉ាងម៉េចហ៎ហើយគ្រាន់តែវាដូចជាខ្មែរក្រហមគ្រាន់តែថា you know មកពីបូប៉ាវាមានស្លាប់មនុស្សអញ្ចឹងគ្រូសាស្ត្រគាត់ស្លាប់អស់គាត់ត្រូវតែធ្វើអញ្ចឹងព្រោះមិនធ្វើអញ្ចឹងគ្រួសារគាត់គេបញ្ជាមកពីលើបាទគាត់ហ្នឹងគាត់ចម្លើយអញ្ចឹងយាហើយខ្ញុំមិនដឹងថាលក្ខណៈគិតយ៉ាងម៉េចទេប៉ុន្តែខ្ញុំរឿងខ្ញុំថាវាមែនអាហ្នឹងវាខុសគិតអញ្ចឹងវាខុសយាប៉ុន្តែខ្ញុំមកបាននិយាយជាមួយវិញកាលថ្ងៃទីថ្ងៃនេះមកពីរឿងនេះមានរឿងខ្ញុំហ្នឹងខ្ញុំគាត់ថា cameraman ខ្ញុំអត់ទេខ្ញុំបាននិយាយជាមួយបាយបាយមកអាទិត្យខ្ញុំមកបាននិយាយជាមួយវិញមានលក្ខណៈហើយអូបើយើងគាត់តែអ្នកថតលក្ខណៈអ្នកសួរយើងគាត់អ្នកថតហើយដល់ពេលថតនឹងមានឃើញមានពួកនឹងមានកភ្លើងមានអីដល់ទេនៅក្នុងមានកាមានកភ្លើងប៉ុន្តែពួកខ្លែងផេងនៅអត់សូវមានកភ្លើងទេប៉ុន្តែចាកាចូលខាត់មុនដែលថាចូលទៅសំឡូតអីហ្នឹងមានអូពួកនឹងមានកភ្លើងបាទប៉ុន្តែយ៉ាងណាខ្ញុំមិនដឹងថាពួកនឹងទៅហ៊ានព្រោះមិនទេគាត់ណាកាន់កភ្លើងនៅសុខខ្មែរណាកាន់កភ្លើងទៅបានខ្ញុំមិនដឹងទេស្លៀកពាក់ខោទៅហ៊ានឯងគាត់ហ៊ានបាទអូស្លៀកពាក់កៅធានបណ្ដាខ្ញុំមិនដឹងថាខ្មែរក្រហមអត់មិនដឹងថាខ្មែរក្រហមឬមិនដឹងថាទៅហ៊ានពួកស្លៀកពាក់ដូចគ្នាយូរណាស់ទៅខ្ញុំមិនដឹងថាខ្ញុំនៅសំឡូតនៅប៉ៃលិននៅឡុងវែងឡុងវែងបាទឡុងវែងដូចជាកន្លែងហ្នឹងខ្ញុំមិនដឹងកន្លែងណាមកពីភីវាបើកទៅនេះខ្ញុំមិនដឹងកន្លែងខ្ញុំវើកអត់ដឹងកន្លែងអូបើពីភីហ្នឹងបើកនាំទៅដូចថាក្លុកក្លៀនខ្លាំងពេកតែមិនដឹងដល់កន្លែងណាមិនដឹងជាដល់ឡុងវែងឬក៏មិនដឹងដល់កន្លែងណាជាតែបើកទៅយូរយូរទៅប្រាប់ទៅដល់កន្លែងតែម្ដងអូបើអញ្ចឹងមើលទៅនងគេបើកវិញផ្លូវបាទគេបើកវិញផ្លូវយើងវិញផ្លូវយើងមិនចាំឲ្យយើងស្គាល់វាមិនដែរនិយាយអីគាត់ទៅធ្វើអញ្ចឹងបាទនឹងអីទៅបាទតែដល់ពេលជួបទៅដល់ជួបជួបផេងជួបផេងនឹងហើយមានឃើញផេងនឹងធ្វើសកម្មភាពអីដល់ទេឬក៏ធ្វើកធ្វើអំពើល្អឬក៏ធ្វើអីឬក៏កាលហ្នឹងខ្ញុំជួបលើកទី1ហ្នឹងឲ្យទៅមើលសាលារៀនខ្ញុំដែរសាលារៀនវាធ្វើ principal អូអ្នកមេគ្រូហ៎អូគ្រូប្រធានបាទគាត់ប្រធានសាលារៀនទូចហើយគាត់ចង់ទៅមើលទៅមើលទៅមានប្រហែលកូនសិស្សប្រហែល10នាក់អូ10នាក់ប្រហែលយុប្រហែល10 11 12ហើយអ្នកណាអ្នកបរៀនមានលោកគ្រូគាត់ផេងនឹងចំណាយលុយឲ្យប៉ុន្តែអត់មានប្រហែល5ដុល្លារមួយខែអូខ្ញុំមិនសូវច្រើនទេប៉ុន្តែច្រើនត្រូវហើយច្រើនចំពោះពួកហ្នឹងយាហើយគាត់មានប្រហែល3 4នាក់ដែលជួយបរៀនហើយមានតែ10 15នាក់កូនសិស្សអូហើយប៉ុន្តែខ្ញុំមើលទៅគាត់ធម្មតាគាត់ណាប្រហែលជាចង់ធ្វើល្អមកពីប៉ាសម្រាប់មនុស្សសម្រាប់មនុស្សនៅសាលារៀនកុកតុកស្លែងហ្នឹង
hay bờ riêng nhưng chỉ bờ riêng chỉ ấy bờ riêng chỉ phía xa ông là bờ riêng xa so khmai thua mặt đa đang nhưng mới mà khmai bờ riêng khmai bờ riêng mặt ấy thua mặt đa đang à thua mặt đa ở miền miền bờ riêng côn dầu bài ở miền ấy à thế mới qua ở miền miền nào hay bờ riêng khmai khmai anh ta ấy bà khmai mấy bài vừa mua đập đi đập bay dự đập mua đập đi đập bay miền ở miền mình được chạy thì phố ấy đâu đang ba miền slide thua mặt đa đấy mười tàu mà bộ trong tờ slide nó đâu tờ bạt bóng bài bay màu ồ đó tranh pì năng tạo bạn bay bao tiếp bạn đo bạn bong chắc bạn phèn năng chắc là chỉ một tô tiền chỉ một tô chắc bạn ở miền là nát sáu liên miền miền là phèn mùi năng lại này ồ chắc miền là cái năng mũi là miền sáu liên côn côn bây giờ chấm là côn chào bò côn khoai hòm đó nó cứ bao liên tờ tờ năng mong cứ bao ôm phum nó cứ sạt khoai hòm mong hai miền đầu sọc ngái nó miền đầu mê thôm cái đối cái chạp hay miền trăng này đối những cái chạp cho nên miền mê thôm ấy mùi tiệt được mà đong phum năng đỏ đây nấu chết năng cá nhưng lúc có phải slap ấy bên ta cả pi bon đập mùi nứng chua sumet quạt cá ít quạt ngọc phải pi chân mốn quạt bò lúc có bò quạt đầu ruộng nứng quạt đầu cắt to cắt to thị bảy vậy bò bò quạt đầu ruộng á bên ta lúc có slap hay được mùi tiệt mê smut mê smut bên thiên bà bên thiên navy ok commander mê navy hay năng em trai em chạm phải chừng ngay chừng kia, bởi tại Miss Mood hay là Sumit nó còn phải đập nửa tim mà bị phèn. Đầu chết khnì. Hay phèn nưng phèn gọi khai Sumit chết lại khai. Miết ở trong chúa bể. Phèn nhưng phèn khai quá. Bởi tại Sumit nó kia chạm đâu sao ngay. Lâu nhưng mà toàn đứng đó su lạc này nó. Bởi tại cà phê tao đứng chụp ở đây. Chụp. Miền ban dầm phi quạt đây. Bả. Nấu không đây sắp chắc đứng quạt. Nấu không đây sắp chắc đứng quạt đây. Hai quạt miền đăng thầy dương tao thọt đứng vô con đứng vô màu phải trang nữa mà rách rơi đó đấy quạt đăng đó đấy quạt và hai đấng bàn tay quạt chìm mình tha quạt mình vừa vô lấy quạt khai vậy đấy quạt chặt chân ngọt thở bà có bài chặt sập bài chặt sập bốn bàn tay quạt mình toàn như thế quạt quạt con này mình khai bàn tay phụ mai có tiếc ở hiền vậy bàn tay quạt chìm mình khai nóng quạt hiền vậy miền mai có quạt phạm tặng ông mai khom xây xây tiết hiền vậy hiền thì miền là quạt đấy mình này miền là quạt mình này ai bắt đầu miền là quạt đang ấy đã thôm chừng kê nó không phù đang sọc ngày bà kéo bị đang mày kéo bị đang cha đá bên tai bên men thưa thôm bà có miền là quạt mình này miền là quạt mình này đã thôm chừng kê so bị môn màu đã sập bên nước phải bơm bơm nè em trái bơm bơm bên tai sumet bài tràn chừng tiền sumet tràn chừng đang tiệt mà chắc nó Miss Mood khang Navy commander Navy Sumit có chi Air Force commander Sumit Navy commander no Sumit Air Force Miss Mood miền Sumit mùi tiết Sumit mùi quạt đại thang quạt ấy đúng không đang khang Air Force hay em trái mà đang khang chương cụ cái thai cái nó lấy nó sọc máy mì đem à đem từ thai nhưng mà quất nương chiên à mì đem nhưng mà đem nữa là đang đôi cái tục từ nộp tật thưa quất chụp thiên nương mà từ nộp tật thưa kisri very kisri that's a dam for electricity or water just a water reservation no long vein bà chắc là đang khai nhà khai cái tục từ nộp tật đam bay vô tục thu sai thu ấy nè quạt này ok bà pi cam vị thi xong xong rồi một phát sẵn bà sống qua công mặc cầm hồn all state chấm rìp xưa niên khiếm chmua nê ra thi all state chỉ cầm hồn thân nê rạp rộng đọt thông mùi nơ khăn ông xa hạ rốt Amerik dương thân nê rạp rộng phát tía lán mô tố cầm hồn nâng chi vật hai cơ chui sân xong prạc đam bay chô nì vọt rứ xâm rạp ở vầy xem xem tiệt một tay bần nô niên khi nhóm có ai chui lụa bà tia tinh bà tia chún bọng bà ổn đài. Niên khi nhóm miên bọt bì sao chỉ tràn chân nằm mọc hời. Có miên ca chui bọng bà ổn khám ai dương chỉ tràn mọc đài. Bà sân bà lục nẹ miên trong ngọt bì bà ca nà mối. Xông anh chân tu rơ sạp niên khi nhóm tám lịch. Bàm rối học sập bì, bàm mối rối cao sạp bàm bốn, chất sạp bàm bấy, ha sạp bàm bấy. Xông công lịch, tu rơ sạp lịch. Bàm rối học sập bì, bàm mối rối cao sạp bàm bốn. 78 58 លោក អ្នក នឹង បាន ទទួល នៅ ក្តី ពេញ ចិត្ត ជម្រាប លា តើ លោក អ្នក ត្រូវ ការ មេ ធីវី ឬ តើ ក្រសួង មិន តប ប្រវេស របស់ លោក អ្នក ឬ បាន គេ ច្រាន ចោល ឬ អ្នក កំពុង មាន បញ្ហា ក្នុង ការ ធានា គ្រួសារ ប្តី ប្រពន្ធ ឬ គូ ដណ្ដឹង ការិយាល័យ មេ ធីវី វេត្រាតាន អាច ជួយ លោក អ្នក បាន
យើងខ្ញុំមានបទពិសោធន៍បម្រើសហគមន៍ខ្មែរជាង16ឆ្នាំមកហើយដោយភាពស្មោះត្រង់និងម៉ត់ចត់យើងខ្ញុំមានចំណេញក្នុងការដោះស្រាយករណីពិបាកជាមួយស្ថានទូតអាមេរិកនៅកម្ពុជាយើងទទួលបានភាពជោគជ័យជាច្រើនហើយបើលោកអ្នកមានបញ្ហាខ្សែធនលះលែងគ្នាឬគ្រោះថ្នាក់ដួលរបួសដែលត្រូវការមេធាវីដោះស្រាយទំនាក់ទំនងយើងឥឡូវនេះដើម្បីទទួលបានការប្រឹក្សាដោយឥតគិតថ្លៃទូរស័ព្ទឥឡូវនេះ562 218 2400បាទសូមស្វាគមន៍ត្រឡប់មកវិញបាទអញ្ចឹងពួកធំពួកចាស់ចាស់មេគេហ្នឹងនៅមាសសមិទ្ធមាសសមិទ្ធអូមាសសមិទ្ធមកហើយមាសអូណូស៊ូមេមាសស៊ូមេសមាសមាសសមិទ្ធមាសសមិទ្ធនៅរស់បាទមួយទៀតស្អីគេសមិទ្ធស៊ូមេអូស៊ូមេងាប់ហើយបាទហើយមួយទៀតនៅអឹមចែមអឹមចែមអឹមចែមក៏នៅដែរហើយគេប្រហែលជាកាត់ទោសលើកទី3ទី4គាត់ទាំងពីរនាក់ហ្នឹងត្រូវគេយកឡើងមកយកឡើងមកហើយហើយគេត្រូវទៅចាប់គាត់ទៅដល់កន្លែងហ្នឹងហើយបិចការធ្វើម៉េចបានយកគាត់មកបានទៅបើគាត់នៅក្នុងភូមិហ្នឹងបាក់ឡានទៅយកដឹកគាត់ក៏ទៅអញ្ចឹងហីការគេចាប់ខ្ញុំអត់ដឹងតែគេចាប់នួនជាគេយកយកយន្តហោះមកអូគាត់ចាស់ពេកយូរយូរហោះបើទៅទៅពេញវិញអូអញ្ចឹងបើហើយធ្វើអញ្ចឹងបើពួកគាត់ដើរមិនបានណាយាមកពួកគាត់ចាស់អស់ហើយអូប៉ុន្តែគេអត់មានអត់មានខ្លាចថាពួកនឹងមានកភ្លើងមានអីតវ៉ាអីអីអត់ទេមែនទេអត់សូវទេអត់មានមកពីកន្លែងហ្នឹងឥឡូវវាពួកយើងខ្លាចប៉ុន្តែយើងអត់ដឹងគេនៅយ៉ាងម៉េចប៉ុន្តែអត់វាដូចជាស្រែអត់មានអត់មានកភ្លើងអីច្រើននេះទេគេគ្រាន់តែចង់នៅធម្មតាអូប៉ាពេលពេលយើងទៅថតហ្នឹងយើងអត់មានភ័យអត់មានអីព្រោះអូយពួកខ្ញុំភ័យចិត្តងាប់អញ្ចឹងភ័យតែពួកខ្ញុំជួបអាស៊ូមេតគាត់គាត់និយាយគាត់ថាខ្ញុំឲ្យថតទេខ្ញុំឲ្យថតថតរោរឿងអូគាត់ថាគាត់ឲ្យថតទេគាត់ថាឲ្យថតទេខ្ញុំភ័យពេកប៉ុន្តែខ្ញុំដាក់ឲ្យខ្ញុំ record អីវិញដាក់ចូលតែខ្ញុំមកថតឲ្យគាត់មើលប៉ុន្តែខ្ញុំ record យើងថតលួចលាក់បាទហើយគាត់ថតសលេងគាត់ដឹងថាពួកខ្ញុំថតនោះគាត់ថាបិទភ្លាមប៉ុន្តែបូខ្ញុំមកដឹងថាគាត់ចង់ធ្វើអីពួកខ្ញុំចេញភ្លាមឡាបើកឡានទៅវាភ្លាមមកវាការគាត់ជិះគាត់ខឹងតែប៉ុន្តែកន្លែងហ្នឹងអត់សូវមានគ្នាច្រើនមានតែគាត់ម្នាក់ឯងប៉ុន្តែបើគាត់មានគ្នាច្រើនប្រហែលគាត់ប្រើធ្វើអីបានហើយអូប្រហែលយើងហ្នឹងធ្ងន់ហើយបាទពួកខ្ញុំខ្លាចចេះងាប់ហើយប៉ុន្តែមកពីមានភៀហើយនឹងផែងជួយនិយាយនាំអាចតែមថារឿងតែរឿងសម័យកុម្មុយនីសវាសំខាន់ឲ្យគេយល់ឲ្យគេដឹងថាមិនរឿងយ៉ាងម៉េចយ៉ាងម៉េចណាអឺហ៎និយាយផ្អែមមកពួកគាត់ណាជាយល់ហើយនឹងលក្ខណៈគាត់ជាស្រីហើយគាត់ professor គេដឹងថាអូបាទ professor ប៉ុន្តែបងខ្ញុំនិយាយរោរឿងខ្ញុំអត់ហើយប៉ុន្តែគាត់ជា professor ហើយគាត់ជាស្រីទៀតណាយើងគាត់ជាអ្នកថតបាទគាត់គេមើលទៅគាត់ថាអូខេនិយាយជាមួយស្រីស្អីអត់អីប៉ុន្តែបងខ្ញុំនិយាយនឹងរោរឿងអត់ហើយតទៅពេលលក្ខណៈនិយាយជាមួយគាត់ទៅគាត់ឆ្លើយទាំងអស់មកអត់អត់ឆ្លើយពីរឿងស្អីស្អីហ្នឹងឯងយានោះទៅគាត់លក្ខណៈប៉ុន្តែមកពីលក្ខណៈគាត់ professor ហើយនឹងស្រីហ្នឹងគឺអារម្មណ៍អត់សូវព្រួយយាខ្ញុំមិនដឹងទេមិនដែរគាត់អត់ខ្លាចយាព្រួយបើការខ្លាចមិនហ៊ានចូលទៅដល់កន្លែងហ្នឹងបាទបាទព្រួយកន្លែងហ្នឹងបើសិនជាយើងទៅតែម្នាក់ឯងឬពីរនាក់អីវិញអូខ្ញុំទៅបានអូយើងទៅនឹងប្រហែលអាចបានចេញមកវិញទេបើខ្ញុំទៅម្នាក់ឯងអត់ហ៊ានទៅខ្ញុំអត់ទៅទេហើយបើដឹងមុនថាពិបាកក៏អត់ហ៊ានទៅដែរមើលទៅដងមើលបងលក្ខណៈអត់ទៅខ្ញុំអត់ទៅទេអូមកពីគាត់ទៅនឹងគាត់នាំអាចនឹងហើយរឿងជាគាត់ហើយគាត់ចង់ដឹងចង់គាត់ជួយពួកអ៊ំអ៊ំដែលថាគាត់ចង់យកយុទ្ធធរហ្នឹងអញ្ចឹងបានពួកខ្ញុំទៅប៉ុន្តែបើឲ្យខ្ញុំទៅម្នាក់ឯងជួយយកយុទ្ធធរខ្ញុំអត់ទៅទេណូខ្ញុំមិនអាចរកយុទ្ធធរឲ្យបានទេខ្ញុំខ្លាចដែរបាទមកពីគាត់អត់បាននៅសម័យកុម្មុយនីសអញ្ចឹងហើយគាត់គាត់ដឹងថាពិបាកយ៉ាងម៉េចអត់ដឹងថាខ្លាចៀបយ៉ាងម៉េចខ្ញុំខ្លាចមកពីខ្ញុំសណាំខ្ញុំឬខ្ញុំប្រាប់យ៉ាងម៉េចហ្នឹងអូអូខេបាទអញ្ចឹងបងលក្ខណៈហ្នឹងទៅហ្នឹងគាត់អត់ខ្លាចអត់ខ្លាចគាត់អត់ខ្លាចធ្វើឲ្យប៉ុន្តែខ្ញុំខ្លាចដែរប៉ុន្តែខ្ញុំទៅមកពីរឿងគាត់បាទមកពីរឿងគាត់មកពីរឿងឯកសារហ្នឹងគឺថាបើចង់ដឹងរឿងមែនទែនតើតាម subject តើ subject ចង់ធ្វើអីតើទៅជាមួយត្រូវហើយអត់មានថា no ហីគាត់ទៅជាមួយយើងអ្នកថតយើងត្រូវតែតាមតាមអ្នកនិយាយនឹងរហូតបើយើងមិនតាមគាត់យើងអត់បានដឹងរឿងហ្នឹងទេហើយបានយើងអាចធ្វើរឿងហ្នឹងបានហើយចុះមានបានទៅជួបមួយមាសសមុទ្រហ្នឹងណាដែលប្រធាន Navyបាទជួបគាត់នឹងមានសមុទ្រនឹងគាត់ជួបមេសមុទ្រផងជួបអឹមចែមផងជួបទាំងអស់នឹងជួបពីរនឹងទាំង3នាក់អឹមចែមមូសអូកាលពេលថតនឹងជួបទាំង3នាក់បាទអូប៉ុន្តែឥឡូវមួយស្លាប់ហើយនៅសល់តែ2សល់2នាក់បាទអូហើយចុះមានបានសួរគាត់ពីរឿងហ្មងម៉េចតែកាលពីជំនាន់នឹងកាលនឹងគាត់ថា
ការគាត់ចូលដៃជាមួយគ្នាគាត់ស្គាល់ទាំងអស់គាត់ស្គាល់នួនឈៀគាត់ស្គាល់ពពតអឹមចាមគាត់ស្គាល់ទាំងអស់ហើយគាត់ប៉ុន្តែគាត់ថាការហ្នឹងគាត់តែចង់ជួយសម័យសុកយើងអឺហឺហើយមិនចាក់មានរឿងសម្លាប់ហ្នឹងគាត់មិនដឹងគាត់មានថាជួបគ្នាចង់សម្លាប់ប្រជាជនអីទេគាត់ថាញ៉ៃនិយាយនិយាយដូចជាថាធម្មតាអញ្ចឹងអឺហឺប៉ុន្តែបងបងឡាកណាចង់សួរសួរបានហងគាត់គាត់តែចង់និយាយឯងប៉ុន្តែគាត់មិនមានថាសុំទោសថាពួកខ្មែរខំធ្វើវាខុសហីគាត់ថារឿងដែលថាដែលសម្លាប់គ្នាហ្នឹងគាត់តែដឹងទាំងអស់អូគាត់គាត់ចង់ជួយស្រុកខ្មែរមកពីពួកអាមេរិកកាំងហើយនឹងពួកយូនីចង់មកចូលវាយខ្មែរគាត់គាត់ចោចង់អូពួកនឹងទៅឲ្យមកយកទឹកដល់ខ្មែរអូប៉ុន្តែអារឿងដែលសម្រាប់នឹងគាត់ជានិយាយយុទ្ធសាស្ត្រជាធម្មតាប៉ុន្តែលោកកណាសួរគាត់ថាឥឡូវអ៊ំខ្ញុំចង់សួរថាយុទ្ធធម៌ដែលថាពួកអ៊ំនៅស្រុកអាមេរិកចង់បានហ្នឹងនិយាយយ៉ាងម៉េចគាត់សើចដែរខ្ញុំដឹងទេគាត់ដឹងតែជាអញ្ចឹងណោះបាទបើអញ្ចឹងដោយវាមិនសមអានេះបើនិយាយចំទៅថាយើងអ្នកដឹកនាំណាហើយប្រជាជននៅក្នុងក្រោមការដឹកនាំរបស់ផងយើងនឹងស្លាប់ហើយយើងឆ្លើយថាយើងអត់ដឹងបាទដូចវាអត់សមមែនមែនវាអត់សមព្រោះអានេះទីធរថាយើងជាឪពុកម្ដាយហើយថាកូនចៅយើងអត់មានបាយស៊ីឬក៏កូនចៅយើងមានគ្រោះថ្នាក់ដល់ជីវិតយើងឆ្លើយយើងថាយើងអត់ដឹងវាអត់សមខ្ញុំព្រោះយើងក្នុងក្រោមការគ្រប់គ្រងរបស់ផងយើងអារឿងតែខ្ញុំបើខ្ញុំកូនខ្មែរនោះអារឿងអញ្ចឹងខ្ញុំអត់ដឹងទេមកពីខ្ញុំមានខ្មែរក្រហមយ៉ាអឺហើយពួកដែលថាដែលពួកនុនឈៀហើយនឹងខៀវសំផន់និយាយដូចតែគ្នាហើយទៅខ្ញុំស្មានទៅខ្ញុំដឹងថាសិតតែនិយាយអញ្ចឹងបាទទាំងអស់សិតនិយាយក៏អត់ដឹងបាទប្រហែលទាំងអស់គ្នានិយាយជាមួយគ្នាថាឥឡូវទៅថាអីទៅអត់មានថាចង់សុំទោសយកមានថាធ្វើខុសអីគាត់ថាមកពីទឹកដីហ្នឹងមកពីយួនហើយនឹងបារាំងហើយនឹងកែងចង់យកហ្នឹងឥឡូវចង់វាយពួកឲ្យចេញអាថ្ងៃអារឿងហ្នឹងរឿងអីផ្សេងគាត់និយាយទេហើយអត់ចង់និយាយហងអត់ចង់ប្រាប់ថារឿងយ៉ាងម៉េចខ្ញុំថាតាមខ្ញុំថាមិនខ្ញុំអត់ជឿពាក្យដែលគេនិយាយមកហ្នឹងព្រោះពេលជំនាន់ប៉ុលពតហ្នឹងទី1អាកាំងអត់មានបារាំងក៏អត់មានយួនក៏អត់មានចិនក៏អត់មានថៃក៏អត់មានដល់បច្ចុប្បន្នហ្នឹងភាគច្រើនមានតែខ្មែរយ៉ាហើយសម្លាប់ហ្នឹងគឺខ្មែរសម្លាប់ខ្មែរអត់មែនខ្មែរសម្លាប់អាកាំងមិនមែនខ្មែរសម្លាប់សាសនាណាខ្មែរសម្លាប់ខ្មែរបងខ្ញុំគ្នាឪពុកម្ដាយបងប្អូនខ្ញុំបងប្អូន4នាក់ឪពុកម្ដាយ2នាក់6នាក់យាយតាកងអីខ្ញុំនឹងក្នុងមួយខ្សែនឹងប្រហែលក្នុង40 ply នាក់ខ្ញុំនៅសល់ប្រហែលជា5នាក់លោះឲ្យខ្ញុំងាប់ប្រមាណ%ច្រើនមែនតើហើយអ្នកណាអ្នកចេញនយោបាយអ្នកណាអ្នកចេញគេហៅថា policy អ្នកណាអ្នកចេញច្បាប់យកមកដើម្បីឲ្យប្រជាជនឲ្យបាយមកឲ្យបបមកកូនចានទូចបាទតើយើងរស់របៀបយ៉ាងម៉េចបបមកកូនចានទូចហើយហេតុអីបានជាឲ្យប្រជាជនធ្វើការតាំងពីព្រឹកទល់ល្ងាចបាទជីកដីលើកធ្វើទំនប់ទប់ធ្វើទឹកជីកដីធ្វើស្រែធ្វើអីធ្វើស្រែគឺថាស្រូវនឹងគឺថាក្នុងមួយឆ្នាំធ្វើ3ដងធ្វើស្រែនឹងមិនថាមានមិនចេះខ្វះហើយបើនិយាយចំទៅក៏ប៉ុន្តែប្រជាជននៅតែអត់មានអីស៊ីបាទយ៉ាតោះអញ្ចឹងទៅតើអ្នកណាអ្នកចេញច្បាប់បានន័យថាបើសិនជាពួកមេអស់ធំអស់ហ្នឹងមិនចេញច្បាប់ឲ្យមកធ្វើអញ្ចឹងមានតែកូនទូចហ្នឹងចេញច្បាប់គ្នាឯងវាមិនសមមែនមែនអាហ្នឹងគេដឹងពួកអ៊ំដែលលក្ខណៈធ្វើការជាមួយគាត់ចង់ដឹងទាំងអស់ខ្មែរដែលថាទៅកាត់ទូខ្មែរក្រហមហ្នឹងគាត់ចង់ដឹងរឿងហ្នឹងឯងយ៉ាហើយចង់ដឹងរឿងហ្នឹងប៉ុន្តែអត់មានអាណានិយាយហើយពួកអ៊ំគាត់ថាទៅគាត់មាន disappointment ណាប៉ុន្តែគាត់ថាកាត់ទោសខ្មែរក្រហមជឿថាមិនចឹងបូមិននិយាយមិនបានយើងមានកាត់ទោសខ្មែរក្រហមមិនបានចំណាយលុយអស់មួយលាន2លានបានអស់ប្រហែលកាមុនបាន100 million ហ្នឹងប៉ុន្តែអត់មានស្អី outcome អត់បានអីទាំងអស់អត់បានទាំងអស់ហើយឡូវមាន3-4ប៉ុន្តែឡូវបើ3-4និយាយដូចតែគ្នាបាទបើនិយាយដូចតែគ្នាអញ្ចឹងយើងវាអត់បានចម្លើយអារឿងពិបាកខ្ញុំអត់ដឹងទេខ្ញុំមិនដឹងទេខ្ញុំចង់និយាយថាពេលពួកអ្នកនិយាយហ្នឹងពេលយើងទៅថតប៉ុន្តែអ្នកដែលនិយាយហ្នឹងវានិយាយមកវាអត់សមមែនទេវាឆ្លើយមកវាមិនសមបាទគេវាជាប្រធានធំមួយដែរហើយទៅជារឿងអ្វីកើតឡើងវាអត់ដឹងវាអត់សមបាទដូចជានួនជាដូចជាខៀវសំផនអីហ្នឹងឆ្លើយមកថាអត់ដឹងអញ្ចឹងឬវាមិនសមហើយយើងការពារជាតិវាអត់សមនិយាយថាការពារជាតិក៏វាមិនសមដែរមិនអញ្ចឹងព្រោះយើងការពារអីបើយើងអត់មានអីការពារយើងស្លាប់គ្នាឯងបាននេះជាការពារមិនហ
anh chắc bạn này tại dương trăng sập khi ai ó hết á bà xin gì kê trăng mà gió hết là xuống tiền hai dương ở bên khi ai cà pí à mình chắc kê luôn mất nhá bà dương sập khi ai dương ó tao miền ai ta cà pí bà tê tiếc bà tê kê mình trâu mà gió đòi xuống nè hai bên ta thọ đứng ở khơi bộ đứng dây chắc dương ở miền thầy khai ấy kê là bị thọ đó mai cô kê là bị thọ nhóm có nè cái nhóm thọ đứng như một kết thà riêng đi về về sự khăn nào nhóm đây mình ta như một kết thà ខ្ញុំថតនឹងឲ្យថតឲ្យខ្ញុំថតគ្រោះថ្នាក់ថាអីអត់មានគិតទេខ្ញុំថតនឹងខ្ញុំថាគិតវាសំខាន់មកពីពួកខ្មែរខ្មែរដែលថាពួកក្មេងដូចយកខ្ញុំហ្នឹងមានអារម្មណ៍ចង់សួរថាម៉េចបានជីវិតយើងមកនៅស្រុកអាមេរិកចំណែកឯងជាមួយម៉ែម៉ែដែរឲ្យឆ្លបបាក់យ៉ាងម៉េចយ៉ាងម៉េចហ្នឹងរឿងដែលថាពួកខ្មែរក៏ហមគេនិយាយជាមួយ It's always a survivor. ខ្ញុំមកខ្មែរក៏ហមតែពួករឿងពួកខ្ញុំដែរមកខ្ញុំមានកូនត្រូវហើយខ្ញុំនិយាយជាមួយកូនខ្ញុំហ្មងដូចជាម៉ាក់ខ្ញុំដែរនិយាយជាមួយខ្ញុំថា got បបាក់យ៉ាងម៉េចយ៉ាងម៉េចមកគាត់ជាបបាក់ចិត្តណាបន្តែចុះបងខ្ញុំហ្មងខ្ញុំមកកូនខ្ញុំសួរថាហេប៉ាខ្ញុំ my campaign ខ្ញុំនិយាយជាមួយកូនខ្ញុំហ្មងបន្តែ ហ្នឹងហ្មងអាយដេសអូវជាស់ទីសវាចាំបានផេងសំខាន់មកពីការទៅផាន់គាត់ណូដេសអូវជាស់ទីសមកពីអឺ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 អ
ើញអូខេហើយទៅគាត់នឹងខ្ញុំមើលគាត់គឺថាមានសំខឹមមកពីគាត់កូនខ្មែរក្រហមហើយគាត់ដឹងថាគាត់ប៉ាគាត់ធ្វើខុសអូអូខេហើយពួកខ្ញុំកាលមុនដឹងថាណាស់ណាធ្វើខុសប៉ុន្តែមានសំខឹមថាកូនខ្មែរក្រហមដឹងថាគាត់ប៉ាគាត់ធ្វើខុសអូអូខេអញ្ចឹងមក Daze of Justice is important យ៉ាបើអញ្ចឹងកម្មវិធីយើងចិត្តឈានចូលដល់ទីបញ្ចប់ហើយមានពាក្យអីចុងក្រោយផ្ដែផ្ដាំទៅទូទាំងប្រជាជននេះអឺពួកស្អែក tomorrow Thursday ពួកខ្ញុំប្រចាំ Daze of Justice នៅ Cal State Long Beach ហើយ free ចំណាយលុយអីទេមកមកចូលហើយមកមើលស្វាគមន៍Thank you. អូខេខ្ញុំក៏សូមអរគុណដល់ទូតទេសជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV បាទថ្ងៃស្អែកនេះគឺបញ្ចាំងកុនដែល Michael បានទៅថតផ្ទាល់ដល់កន្លែងសំឡូតដែលកន្លែងខ្មែរក្រហមហ្នឹងហើយនឹងដុកទ័រលក្ខណានូបានទៅសម្ភាសពួកអ្នកខ្មែរក្រហមដែលនៅសល់ប្រមាណអ្នកហ្នឹងហើយស្អែកនេះបញ្ចាំងអត់មានគិតលុយទេនៅ Cal State University Long Beach បាទសូមអញ្ជើញមកទស្សនាទាំងអស់គ្នាបើសិនជាអាចទៅបានបាទពីម៉ោង7កន្លះល្ងាចដល់ម៉ោង9កន្លះយប់បាទហើយដូច្នេះបើទូតទេសជនអាចមកមើលបានសូមអញ្ជើញមកមើលទាំងអស់គ្នាបាទអត់អស់លុយអីទេបាទទៅ Cal State University Long Beach Theater ខ្ញុំអត់មាន address ទេក៏ប៉ុន្តែបើសិនជាមានកូនមានអីអាចជួយឲ្យរកបានហើយបាទសូមអរគុណដល់ទូតទេសជនទាំងអស់ដែលបានតាមដានទស្សនាខ្មែរ TV បាទពីយើងខ្ញុំទាំងពីរអ្នកសូមអរគុណនិងសូមជម្រាបលាបាទ